បាទសិស្សជនជាទីក្រុមនឹងទីមត្រីបាទសិស្សជនជាទីក្រុមនឹងទីមត្រីបាទសិស្សជនជាទីក្រុមនឹងទីមត្រីអោខ្ញុំមកមកមករីបងជួយណែនាំឈ្មោះទីមកបងបងទៅជាអីគេជាមួយនឹងផាន់ក្រាន់ដែរបាទបាទខ្ញុំត្រូវជាឈ្មោះគាត់បងឈ្មោះអីដែរបងឈ្មោះឈ្មោះផាន់ផាតហាត់គុណខ្វាបានប្រហែលឆ្នាំអីឡើងប្រកួតបានប្រហែលដងបានហើយ2ឆ្នាំជាងដែរ2ឆ្នាំឡើងវាយបានប្រហែលដងឆ្នាំបានចាញ់បានដែរឡើងវាយបាន32ដងចាញ់11ឆ្នាំ21ហាត់យូរឆ្នាំតែទើបតែពេលវត្តចាប់បរំដែរយើងហាត់នៅក្លឹបហ្នឹងឬក៏តំដុំមកក្លឹបណាដែរខ្ញុំហាត់ដបងនៅក្លឹបហ្នឹងហ្មងតាមក្លឹបហ្នឹងហ្មងដបងយើងដាក់ឈ្មោះបាក់ឈ្មោះធម្មតាចឹងដែរបាទដាក់ឈ្មោះចាញ់ណាមូលហេតុនេះទើបពេលមិត្តទើបតែចាប់បរំមួយរយៈជាងនេះចឹងបាច់មួយចំនួនការចូលមកវត្តហាត់នេះតាមគូរបស់យើងដែរឬក៏យើងស្ម័គ្រចិត្តស្លាញ់ខ្លួនឯងស្លាញ់ខ្លួនឯងស្លាញ់ខ្លួនឯងទៅពេលបានអញ្ចឹងទៅសុំគាត់ចាក់ហាត់ជាមួយកាលបាត់នៅហាត់មូលហាត់ឯបាត់យើងមកតាមគាត់អត់បាច់ទៅថាឈឺសាច់ដូចគាត់ឬក៏ឃើញគាត់បានជោគជ័យអីច្រើនដែរឃើញគាត់វាយការវាយរបស់គាត់ឃើញវាយឈ្នះឡើងវាយទៅល្បីគេស្គាល់ច្រើនហ្នឹងចង់ឡើងវាយចឹងណាចង់ឲ្យបានល្បីគាត់ហើយឃើញបាច់របស់គាត់ចឹងមិនដែរហើយចង់ធ្វើបាច់តាមគាត់ឬក៏បាច់ហាត់ឲ្យបានច្រើនជាងគាត់ចង់ឥឡូវចង់ហាត់ឲ្យបានច្រើនជាងគាត់បងព្រោះឥឡូវគាត់វាយរៀងធ្លាក់ពីមុនគាត់អត់ទៅនេះចឹងចង់ចង់ហាត់វាយខ្លាំងយើងដៃមើលទៅមុខមាត់ដៀងគាត់ដៃអីដៀងដែរហើយយើងបច្ចុប្បន្នយើងចង់បង្ហាត់មានលួយស្នៀតគាត់ខ្លះហើយលួយចង់លួយស្នៀតគាត់ខ្លះឃើញបាច់ល្អល្អគាត់ខ្លាំងចឹងគឺលួយទុកមានហេតុហើយគោលដៅអនាគតរបស់យើងចូលហាត់គុនខ្មែរយើងចង់បានយ៉ាងម៉េចដែរចង់បានបាយឲ្យល្បីទៀតឲ្យគេស្គាល់ច្រើនចង់បាយខ្សែក្បាត់ចង់បាយអន្តរជាតិទៀតបាទចង់បានអន្តរជាតិចង់បានឲ្យប្រឹងហ្នឹងអូខេបាទThank you.
លោកជ័យទាអឺ